ាំ1963គឺជារង្វាត់មួយទៀតនៅក្នុងប្រវត្តិនៃចលនាកុម្មុយនីស្តខ្មែរម្យ៉ាងពីព្រោះដូចបានលើកឡើងរួចហើយថាពួកអតីតនិស្សិតដែលបានទៅរៀននៅស្រុកបារាំងដូចជាសាឡុតសអៀងសារីនិងសុនសែនក្រសោបយកមកកាន់កាប់បានសម្រេចបក្សពលករកម្ពុជាដែលជាអង្គការកុម្មុយនីស្តលួចលាក់ក្រោយពីទូសមុទ្របានបាត់ខ្លួននៅខែកក្កដាឆ្នាំ1962រួចមកម្យ៉ាងទៀតពីព្រោះនៅឆ្នាំ1963ដដែលនោះពួកកុម្មុយនីស្តខ្មែរคล้ายជាផ្ទាំងស៊ីបសំខាន់ជាងគេនៃរបបសង្គមរាជនិយមហើយដល់វិញកាលនោះស្រាប់តែបាតុកម្មហិង្សាមួយចំនួនកើតឡើងនៅតាមបណ្ដាទីក្រុងធំធំផ្ដើមចេញជាបឋមពីសៀមរាបគឺជាបាតុកម្មរបស់សិស្សនិងនិស្សិតប្រឆាំងនឹងអាញាធរខេតខណ្ឌតែคล้ายជាការវាយប្រហារត្រង់ត្រង់ទៅលើសម្ដេចសៀនុរហូតដល់មានការដុតព្រះឆាយាល័ក្ខណ៍របស់ព្រះអង្គដែលជាបិតានៃឯករាជ្យជាតិទីផងសម្ដេចសៀនុទ្រង់ចាប់ប្រកាន់ថាពួកបញ្ញវន្តឆ្វេងនិយមជាអ្នកនៅពីក្រោយសកម្មភាពទាំងអស់នេះកាលនោះបញ្ជីឈ្មោះរបស់ពួកអ៊ីស្រាអែលជួនឆ្វេងនិយមចំនួន34អ្នកដែលតុបតែងឡើងដោយលន់នល់ថែមទាំងត្រូវបានផ្សព្វផ្សាយជាសាធារណៈទីផងហើយក្នុងនោះមានទាំងឈ្មោះរបស់មេដឹកនាំកម្ពុជា3នាក់របស់បកពលករលួចលាក់ទៅទៀតនោះគឺសាឡុតសអៀងសារីនិងសុនសែនពាក់ព័ន្ធនឹងព្រឹត្តិការណ៍នេះសាឡុតសឬពលពតក្នុងបទសម្ភាសន៍មួយជាមួយអ្នកសារព័ត៌មានយូហ្គោស្លាវីនៅឆ្នាំ1978ប៉ុន្មានខែមុនការដួលរលំនៃរបបខ្មែរក្រហមនិយាយបែបនេះថានៅឆ្នាំ1963ខ្ញុំមិនអាចបន្តនៅភ្នំពេញបានទៀតទេខ្ញុំត្រូវតែរត់ចូលព្រៃប៉ូលីសរបស់លន់នល់តាមដានសកម្មភាពរបស់ខ្ញុំដោយមិនដឹងច្បាស់ឡើយថាខ្ញុំជាអ្នកណាគឺនៅក្នុងកាលៈទេសៈបែបនេះហើយដែលនៅឆ្នាំ1963សាឡុតសនិងសមាជិក 80% នៃគណៈមជ្ឈិមបកសម្រេចចិត្តរត់ចូលព្រៃក្នុងស្រុកក្រូចឆ្មាខេត្តកំពង់ចាមនៅទីនោះពួកគេបង្កើតទីតាំងសម្ងាត់មួយដែលមានឈ្មោះថាការិយាល័យ100និងដែលស្ថិតនៅក្រោមកិច្ចការពាររបស់ពួកកុម្មុយនីស្តវៀតណាមហេតុអ្វីបានជាកាលសម័យនោះពួកបញ្ញវន្តឆ្វេងនិយមស្ថិតនៅក្រោមការឃ្លាំមើលនិងការធ្វើទុកបុកម្នេញពីសំណាក់ប៉ូលីសរបស់លន់នល់គេត្រូវដឹងថាពីឆ្នាំ1953ឆ្នាំដែលកម្ពុជាទទួលបានឯករាជ្យពីបារាំងរហូតដល់ឆ្នាំ1970ឆ្នាំនៃរដ្ឋប្រហារទម្លាក់សម្ដេចសៀនុមានបញ្ញវន្តពីរប្រភេទសំខាន់ៗនៅស្រុកខ្មែរនៅម្ខាងមានពួកអ្នកឆ្វេងនិយមដែលរេតរកមនុស្សគមវិជាកុម្មុយនីស្តនិងមាននៅម្ខាងទៀតពួកស្ដាំនិយមដែលបែរទៅរកប្រជាមលោកពួកបញ្ញវន្តទាំងពីរប្រភេទនេះ
ដែលប្រជុំមុខដាក់គ្នាឥតស្រាកស្រានតាមរយៈទំព័រសារព័ត៌មាននិងនៅលើឆាកនយោបាយមានគោលដៅមួយខុសគ្នានិងគោលដៅមួយទៀតដូចគ្នាគោលដៅខុសគ្នានោះគឺពួកឆ្វេងនិយមចង់បំបេះសម្ដេចសៀនុចេញពីពួកស្ដាំនិយមរីឯពួកស្ដាំនិយមចង់អូសទាញសម្ដេចសៀនុចេញពីពួកឆ្វេងនិយមចំណែកគោលដៅដូចគ្នារបស់ពួកបញ្ញវន្តទាំងពីរខាងនេះគឺក្តីប្រាថ្នាចង់រំលំរបបរាជានិយមនិងដាក់ជំនួសវិញដោយរបបសាធារណរដ្ឋសាធារណរដ្ឋប្រជាមានិតបែបកុម្មុយនីសឬក៏សាធារណរដ្ឋបែបបច្ចិមលោកនៅក្នុងន័យនេះសម្ដេចសៀនុក្នុងនាមជាបិតានៃឯករាជ្យជាតិត្រូវការរក្សានិងពង្រឹងឯកភាពជាតិទន្ទឹមនេះក្នុងនាមជាអ្នកនយោបាយមេដឹកនាំចលនាសង្គមរាជនិយមដែលប្រជាជនអ្នកស្រុកស្រែចំការស្រឡាញ់សម្ដេចសៀនុទ្រង់មិនអាចទុកចិត្តពួកបញ្ញវន្តទាំងនេះបានទេនៅក្នុងបរិបទបែបនេះអារិភាពរវាងសម្ដេចសៀនុនិងពួកបញ្ញវន្តទាំងអស់នេះដែលព្រះអង្គចោទថាបំរើផលប្រយោជន៍បរទេសគឺជាការមួយមិនអាចជៀសវាងបានទេនៅក្នុងកាលៈទេសៈនៃសង្គ្រាមត្រជាក់និងនៅក្នុងសម័យមួយដែលពួកមហាអំណាចអាមេរិកសូវៀតនិងចិនផ្ដើមលូកដៃកកូឥណ្ឌូចិនពួកបញ្ញវន្តខ្មែរទាំងពីរប្រភេទឆ្វេងនិយមនិងស្ដាំនិយមបង្កើនការវាយប្រហារគ្នាទៅវិញទៅមកបង្កើនការវាយប្រហារម្ខាងទៅលើចក្រពត្តិអាមេរិកនិងម្ខាងទៀតទៅលើមនោគមវិជ្ជាកុម្មុយនីស្តព្រមទាំងជួនកាលវាយប្រហារទៅលើអង្គសម្ដេចសៀនុត្រង់ត្រង់តែម្ដងអាយ៉ៃបានជានៅក្នុងស្ថានភាពដ៏លំបាកបែបនេះសម្ដេចសៀនុរេម្ដងទៅខាងឆ្វេងនិងរេម្ដងទៅខាងស្ដាំជាលទ្ធផលនគរបាលរបស់លន់នល់ធ្វើទុកបុកម្នេញម្ដងទៅលើពួកស្ដាំនិយមម្ដងទៅលើពួកឆ្វេងនិយមជាក់ស្ដែងសោមសេរីអ្នកនយោបាយស្ដាំនិយមត្រូវរត់ចោលស្រុកនៅថ្ងៃទី1មករាឆ្នាំ1959ជាក់ស្ដែងដូចគ្នានៅថ្ងៃ13កក្កដាឆ្នាំ1960ឃីវសំផនអ្នកនយោបាយនិងជាបញ្ញវន្តឆ្វេងនិយមព្រមទាំងជាអ្នកដឹកនាំកសែតលុបសេវ៉ាទ័រត្រូវបានគេសម្រាតខោអាវនៅកណ្ដាលថ្នល់ម្ល៉េះហើយដូចបានលើកឡើងខាងលើនៅឆ្នាំ1963សលុតសអ៊ីងសេរីនិងសុនសែនដែលមានឈ្មោះនៅលើបញ្ជីរបស់លន់នល់ត្រូវបង្ខំចិត្តរត់ចូលព្រៃគឺពួកអស់នេះហើយរួមទាំងអ្នកដែលរត់ចូលព្រៃជាបន្តបន្ទាប់ក្រោយក្រោយមកទៀតដូចជាឃីវសំផនហ៊ូយុននិងហ៊ូនឹមដែលសម្ដេចសៀនុហៅថាពួកខ្មែរក្រហមចាប់ពីឆ្នាំ1966ទៅយ៉ាងណាក៏ដោយចាប់ពីឆ្នាំ1963នោះទៅសលុតសនួនជាអ៊ីងសេរីសុនសែននិងសមាជិក80%នៃគណៈមជ្ឈិមបកคล้ายជាអ្នកបដិវត្តពេញលិញលែងជាប់រវល់នឹងអ្វីផ្សេងក្រៅពីពង្រឹងមូលដ្ឋាននយោបាយនិងបង្កើតយុទ្ធសាស្ត្រតបប្រីដើម្បីដឹកនាំបកកុម្មុយនីសរបស់ពួកគេទៅរកជោគជ័យជោគជ័យក្នុងការដណ្ដើមយកអំណាចតាមបែបហិង្សាដោយឡែកចាប់ពីឆ្នាំ1963នោះទៅសលុតសបាត់ឈ្មោះត្បិតបានដូរអត្តសញ្ញាណបុគ្គលិកលក្ខណៈចរិតចរិយានិងសកម្មភាពរបស់បរមម្នាក់នេះលាយឡំគ្នាយ៉ាងស្អិតល្មួតទៅនឹងចលនាកុម្មុយនីស្តខ្មែរ
រហូតដល់មាននាមត្រឹមជាបងលេខាឬបងទី1ទេប៉ុណ្ណោះ